អ្នកទាំងអស់គ្នាស្គាល់ idiom អត់ idiom គឺជាពាក្យដែលយើងបកប្រែទៅន័យធៀបយើងមិនអាចប្រើ idiom បកប្រែទៅន័យចំបានទេអញ្ចឹងយើងមកមើលទាំងអស់គ្នាថ្ងៃហ្នឹង teacher មាន3 clear សម្រាប់យកមកបង្ហាញអ្នកទាំងអស់គ្នាទី1 love is blind love is blind ហ្នឹងមានន័យថាស្នេហាគឺខ្វាក់មែនដោយសារ blind គឺខ្វាក់ love គឺស្នេហាអត់ទេ love is blind មានន័យថាយើងស្រឡាញ់នរណាម្នាក់ខ្លាំងហើយយើងមើលរំលងពីចំណុចមិនល្អរបស់គេជាឧទាហរណ៍ He didn't notice that she has bad temper because he loved her so much. So that is called love is blind. អញ្ចឹងមានន័យថាគាត់ស្រឡាញ់នាងខ្លាំងពេកគាត់មើលអត់ឃើញចំណុចអាក្រក់ដូចជាដែលថានាងឆាប់ខឹងហ្នឹងឯងអញ្ចឹងហើយដែលយើងហៅថា love is blind ដែលថាស្រឡាញ់ខ្លាំងពេកគឺមើលរំលងនៅភាពមិនត្រឹមត្រូវរបស់គេឬក៏ភាពអាក្រក់របស់គេយើងទៅមើលទី2ទាំងអស់គ្នា to fall head over heel to fall head over heel ហ្នឹងមានន័យថាធ្លាក់នៅក្នុងអន្លង់ស្នេហ៍នរណាគេម្នាក់អញ្ចឹងជាឧទាហរណ៍ she fell head over heel for him after he helped her with her homework មានន័យថានាងធ្លាក់ក្នុងអន្លង់ស្នេហ៍គាត់ក្រោយពេលដែលគាត់បានជួយធ្វើ homework នាងអញ្ចឹងយើងអត់បកចំឯងគឺយើងបកជាន័យធៀបចូលមកដល់ទី3ចុងក្រោយគេ my heart is full my heart is full ហ្នឹងមានន័យថាបេះដូងរបស់ខ្ញុំគឺពេញឬក៏បេះដូងរបស់ខ្ញុំគឺឆ្អែតមែនអត់ទេយើងបកជាន័យធៀបគឺមានន័យថាមានអារម្មណ៍សប្បាយរីករាយជាខ្លាំងជាឧទាហរណ៍ he proposed to her heart was full អញ្ចឹងមានន័យថាគាត់សុំនាងរៀបការអញ្ចឹងទៅនាងមានអារម្មណ៍ថាសប្បាយរីករាយយ៉ាងខ្លាំងអញ្ចឹងហើយទាំងអស់នេះគេហៅថា idiom អញ្ចឹងជារួមមក love is blind គឺមានន័យថាការស្រឡាញ់ខ្លាំងពេកមើលរំលងចំណុចមិនល្អរបស់នរណាម្នាក់ to fall head over heel មានន័យថាធ្លាក់នៅក្នុងអន្លង់ស្នេហ៍របស់នរណាម្នាក់ទី3 my heart is full មានន័យថាមានអារម្មណ៍សប្បាយរីករាយជាខ្លាំងអញ្ចឹង teacher មានតែ3ហ្នឹងយកមកឲ្យអ្នកទាំងអស់គ្នាថ្ងៃហ្នឹងទេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូរបស់ teacher អ្នកទាំងអស់គ្នាអាច like ហើយ share បានអរគុណ